សូមជម្រាបសួរលោកអ៊ីវសំណាងបាទបាទជម្រាបសួរបងចាលោកអ៊ីវសំណាងគឺជាប្រធានយុវជនស៊ីក្លូកម្ពុជាហើយមែនទេនៅក្នុងរយៈពេល2-3ថ្ងៃចុងក្រោយនេះជាពិសេសល្ងាចថ្ងៃច័ន្ទតែម្ដងខ្ញុំឃើញតាមរយៈបណ្ដាញសង្គម Facebook របស់លោកគឺមានសកម្មភាពការអំពាវនាវដល់សាធារណជនក្នុងការប្រមូលថវិកាដើម្បីទិញសម្ភារៈមួយចំនួនជូនទៅដល់អ្នកធាក់ស៊ីក្លូឬក៏ដូចជាមនុស្សចាស់ងាយរងគ្រោះមួយចំនួនដែលបណ្ដាលមកពីCOVID-19 ហ្នឹងចាមូលហេតុអីបានជាលោកធ្វើសកម្មភាពបែបនេះឡើងចាសូមជួយបាទសូមអរគុណខាងថ្មីថ្មីម្ដងទៀតដែលតែងតែចូលរួមជួយសបផ្សាយពីសកម្មភាពរបស់ខ្ញុំបាទក៏ដូចជាសបដាក់ជូនទូទៅដែលគាត់ធ្វើការងារសង្គមនិយាយជារួមទៅគឺខ្ញុំតែងតែធ្វើជាមួយពួកគាត់ជាពិសេសខាងលោកតាស៊ីក្លូបន្តយើងធ្វើជាហោហើមកហើយតែគោលបំណងរបស់ខ្ញុំគឺខ្ញុំចង់អភិរក្សស៊ីក្លូដើម្បីឲ្យមានការគ្រប់គ្រងដូចជាចាប់អារម្មណ៍ក្នុងការប្រើប្រាស់ស៊ីក្លូឡើងវិញអញ្ចឹងណាចា៎បាទហើយ deadline នៅក្នុងស្ថានភាពនេះដោយខាងថ្មីថ្មីបានជ្រាបក៏ដូចជាពុកម៉ែបងប្អូនយើងបានជ្រាបអញ្ចឹងដោយសារស្ថានភាពនេះគឺស្ថានភាព COVID អញ្ចឹងវាមានការលំបាកច្រើនបើសិនជាយើងជាទីកតាជីវភាពពួកគាត់សប្តាហ៍ថ្ងៃធម្មតាគឺពិបាកស្រាប់ហើយដោយសារមិនសូវជាមានអ្នកប្រើប្រាស់ស៊ីក្លូក្នុងការធ្វើដំណើរទៅណាម្ដងទេដោយសារស៊ីក្លូវាយឺតចា៎ហើយដោយសារកត្តាជីវភាពរបស់ប្រជាជនយើងកាន់តែធូរធារមានឡានម៉ូតូសំដៅគ្រប់គ្នាទៅអញ្ចឹងវាធ្វើឲ្យការប្រើប្រាស់នេះការប្រើប្រាស់ស៊ីក្លូកាន់តែឆ្ងាយទៅឆ្ងាយទៅអញ្ចឹងធ្វើឲ្យពួកគាត់ជួបការលំបាកហើយមកដល់បច្ចុប្បន្ននេះសប្តាហ៍ថ្ងៃនេះគឺស្ថានភាពគោវិទ្យាកំពុងតែឆ្លងចូលសហគមន៍ទៀតសោតហ្នឹងពធ្វើអាជីវភាពរបស់ពួកគាត់នឹងកាន់តែពិបាកទៀតរាល់ដងពិបាកដែរប៉ុន្តែដោយសារមានអ្នកសប្បុរសជនយើងនៅតាមផ្សារពួកម៉ែបងប្អូនយើងគាត់ទៅផ្សារទៅអីហ្នឹងទៅគាត់ឃើញលើគាត់ជាថាគាត់ជាចំណៃឲ្យញ៉ាំបាច់ប្រាក់តិចតួចតែសល់ពីការទិញអីវ៉ាន់ទិញអីអញ្ចឹងណាគាត់បានតែអស់ហ្នឹងហើយយកទៅត្រួតទុងជីវភាពគាត់ប្រចាំថ្ងៃនោះប៉ុន្តែឥឡូវនេះអត់សូវមានអ្នកហ៊ានទៅផ្សារអត់សូវមានអ្នកហ៊ានចេញក្រៅផ្ទះអញ្ចឹងធ្វើឲ្យអាការគេហៅថាឧបត្ថម្ភតិចតួចតិចតួចរបស់គាត់ពីពួកម៉ែបងប្អូនដល់វាកាត់ថយដែរចាអរគុណសម្រាប់អើយថវិកាដែលលោកប្រមូលបានហ្នឹងអាចថាយើងផ្ដល់ជូនជាថវិកាឲ្យគាត់ឬក៏យើងទិញសម្ភារៈណាមួយជូនទៅដល់គាត់ដែរទាំងអស់និយាយចំទៅយើងមានជាសម្ភារៈអនាម័យយើងអត់ចោលទេដាច់ខាតត្រូវតែមានដែលជាគោលដៅធំរបស់យើងគឺម៉ាស់ជែលឬក៏កុលដើម្បីយើងការពារពួកគាត់ពីការឆ្លងយើងមកការពារនឹងតកតជាមួយការធ្វើអនាម័យហើយក្នុងហ្នឹងយើងមានជាអាជីមីជាតិខោសម្រាប់ពួកគាត់ដោះតលសម្រាប់ជីវភាពពួកគាត់ណាចា៎ហើយបើសិនជាធ្វើការយើងប្រមូលបានច្រើនសោពីការទិញសម្ភារៈអស់ហ្នឹងយើងនឹងយកទៅចាត់ចែងជួយលុយពួកគាត់ប៉ុន្តែតកតចំនួនលុយម្នាក់ម្នាក់នោះយើងអត់ទាន់យើងកំណត់ដោយសារការចូលរួមនៅតែមានអញ្ចឹងយើងនឹងប្រកាសនៅពេលណាមួយថាយើងនឹងចែកពួកគាត់នៅចំម្នាក់ប្រមាណចឹងទៅចាអរគុណច្រើនលោកអ៊ីវសំណាងពាក់ព័ន្ធទៅនឹងការប្រមូលបានថាវិការឬក៏យើងទិញសម្ភារៈហ្នឹងតើយើងគ្រោងនឹងផ្ដល់ជូនពួកគាត់នៅពេលណាដែរពីខ្ញុំកំពុងគិតយកល្ងាចថ្ងៃសៅរ៍នេះល្ងាចថ្ងៃសៅរ៍នេះយើងចាប់ដើមចាបាទចាប់ដើមហើយខ្ញុំកំពុងតែគិតថាតើតើយើងគួរចែកគាត់របៀបមិនដើម្បីការពារសុខភាពទាំងក្រុមការងារពួកយើងហើយទាំងពួកគាត់ផងចាអាចថាមានចំនួនពួកគាត់ប្រហែលជាប្រមាណអ្នកដែរដែលនឹងទទួលបានការឧបត្ថម្ភឬក៏ការគ្រប់គ្រងពីខាងលោកអ៊ីវសំណាងដែររៀងគេពីសប្បុរសជននានាចំនួនទទួលបានខ្ញុំគ្រោងធ្វើចំនួន200កញ្ចប់200កញ្ចប់ប៉ុន្តែឥឡូវថាការយុវជនយើងទៅអត់អត់200កញ្ចប់ទេប៉ុន្តែដូចខ្ញុំជំរាបអញ្ចឹងយើងនឹងជាយើងធ្វើឲ្យវាលទ្ធភាពទៅឲ្យយើងអាចធ្វើទៅបានហើយ200កញ្ចប់ហ្នឹងបើស្អីយើងចែកទៅអស់ក្នុងថ្ងៃសៅរ៍ហ្នឹងយើងនឹងព្យាយាមរកទៀតបើសិនជាអត់គ្រប់ណាចាហើយបើសិនជាគ្រប់ហើយឬក៏នៅសល់យើងនឹងចែកបន្តទៅថ្ងៃអាទិត្យឬក៏សប្តាហ៍ណាទៀតអញ្ចឹងចាចាចាអរគុណច្រើនប៉ុន្តែពាក់ព័ន្ធនឹងអំណោយដែលលោកគ្រងនឹងចែកហ្នឹងគឺយើងផ្ដល់ជូនតែខាងលោកតាដែលគាត់ធាក់ស៊ីក្លូនឹងទេឬក៏យើងមកឃើញថាអើយមនុស្សចាស់ទាំងលោកតាលោកយាយឯងជាជនងាយរងគ្រោះអាចនឹងទទួលបានអំណោយនឹងដែរឬទេឬក៏បែបអីដែរបាទគឺយើងធ្វើគោលដៅរបស់យើងមានមិនមែនតែតាទីក្លោទេយើងធ្វើទៅតាទីក្លោហើយតាតាលោកតាលោកយាយដែរគាត់នៅតាមសាលាផ្ទះគេនៅតាមរបងវត្តរបងសាលាផ្សេងផ្សេងគឺយើងធ្វើទៅដល់ពួកគាត់ដែរដោយសារពួកគាត់សុទ្ធតែជាជនងាយរងគ្រោះអញ្ចឹង
bởi sân dịp vụ quạt sọc nhưng xong tốt nhưng dây dưỡng áo xong thì chọc cho sân dịp vụ quạt chứ lốm vụ dương này biến tiết sẽ bày sản nơi trong tơ nâng cô một kịch một khóa chè như cà phía là ngọt ចាចាអញ្ចឹងអាចថាវាជាវិធីនៃការមួយផងដែរសម្រាប់ខាងយុវជនស៊ីក្លូជាសំណួរចុងក្រោយរបស់ខ្ញុំទេពាក់ព័ន្ធទៅនឹងការរៀបអង្គាហើយនឹងការចែកអំណោយជូនទៅដល់ចាស់ចាស់ដែលធាក់ស៊ីក្លូឬក៏មនុស្សចាស់ដែលងាយរងគ្រោះជាដើមដោយសារវិបត្តិកូវីដហ្នឹងតើលោកក្រុមធ្វើឬក្នុងរយៈពេលណាកំណត់ដែរទេឬក៏ចង់ធ្វើរហូតតទៅតែម្ដងតាមលទ្ធភាពនៃការខៀងគោថាវិការសម្រាប់ផ្ដល់ជូនពួកគាត់ ពីទឹកចិត្តខ្ញុំបាទខ្ញុំចង់ធ្វើរៀងរាល់សប្តាហ៍នេះសារដំណើរការហូបចុកគឺមានរាល់ថ្ងៃមិនថាអញ្ចឹងប៉ុន្តែបើតាមលទ្ធភាពរបស់ខ្ញុំផ្ទាល់ខ្ញុំអាចទៅរួចប៉ុន្តែបើសិនបើមានការចូលរួមពីបងប្អូនកាន់តែច្រើនហើយការចូលរួមនៅតែបន្តចូលរួមខ្ញុំអាចធ្វើជារៀងរហូតចាចាលោកសំណាងលោកអាចជួយបញ្ជាក់បន្តិចទេមកដល់ពេលនេះតើលោកប្រមូលថាវិការពីសប្បុរសជននឹងបានប្រមាណហើយចា តើតោងពីសប្បុរសជនក្នុងនឹងមានគាត់ចូលរួមជាថាវិការបងជាសម្ភារៈផងហើយក្នុងនឹងយើងបើសរុបពីសប្បុរសជននៃការចូលរួមយើងបានរយពីរយពីរនាក់ចា៎ហើយតប្រាក់បានប្រព័ន្ធ500កាលសប្រាំពីរដុល្លារហើយចា៎ចា៎ចា៎ដោយសារលោកបានមានប្រសាសន៍មួយនោះថាជាមហិច្ឆតាបានលោកផ្ទាល់គឺចង់ធ្វើជារៀងរាល់រៀងរាល់សប្តាហ៍តែវាអាស្រ័យទៅតាមលទ្ធភាពនៃការគៀងគោថាវិការសម្រាប់ផ្ដល់ជូនពួកគាត់ លោកអាចជួយលម្អិតតិចថាកញ្ចប់ដែលលោកត្រៀមសម្រាប់ជូនមនុស្សចាស់ឬក៏អ្នកធាក់សិក្លោចំនួន 200 កញ្ចប់ឬក៏ហៅថា 200 អ្នកណាមាននៅក្នុងរង្វង់ថវិកាប្រហែលជាប្រមាណដែរអូបើនិយាយពីសរុបទាំងអស់ជាកញ្ចប់ជូនពួកគាត់ហ្មងចាទុំទុំចូលជាង 10 ដុល្លារជាង 10 ដុល្លារអញ្ចឹងបើសិន ចាចឹងបើសិនជា 10 ដុល្លារយើងគុណនឹង 200 កញ្ចប់ដែរជាផែនការរបស់លោកធ្វើឡើងនៅក្នុងសប្តាហ៍ហ្នឹងគឺវាច្រើនគួរសមដែរមិនចឹងឯងលោក បាទ 2000 ចា 2000 ដុល្លារក្នុងមួយសប្តាហ៍អាចថាមើលសន្ទុះនៃប្រជាពលរដ្ឋឬក៏សប្បុរសជនដែលគាត់ផ្ញើប្រាក់ចូលតាមប្រព័ន្ធធនាគាររបស់លោកហ្នឹងអាចថាវាមានចរន្តបែបហ្នឹងឬក៏អាចថេរដាក់អត់ទេលោក បើនិយាយពីសន្ទុះនៃការចូលរួមការពីថ្ងៃច័ន្ទនិងថ្ងៃពីផ្សំវិញនេះឃើញថាថេរប៉ុន្តែធ្លាក់មកដល់ព្រឹកថ្ងៃនេះដល់ម៉ោង10ហើយឃើញថាមានការថមថយ